សួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel Rean នៅក្នុងវីដេអូនេះគឺខ្ញុំចង់និយាយជាមួយបងប្អូនទាំងអស់គ្នាហេតុអីបានយើងត្រូវរៀន Linux តើយើងគួរតែចាប់ផ្ដើមនៅការរៀន Linux ដែរឬទេអូខេតែពិតការរៀន Linux គឺវាមាននៅ headផលជាច្រើនក្នុងការរៀន Linux បងប្អូនអាចមាន headផលណាមួយសម្រាប់រៀន Linux ឬក៏ដំណើរការអីមួយឧទាហរណ៍ថានៅក្រុមហ៊ុនកន្លែងបងប្អូនទាំងអស់គ្នាប្រើនៅប្រព័ន្ធប្រតិបត្តិការ Linux អញ្ចឹងបងប្អូនត្រូវតែរៀន Linux ដើម្បីឲ្យដំណើរការនៃក្រុមហ៊ុនរបស់បងប្អូនបានអញ្ចឹង Linux មិនមែនត្រឹមតែក្រុមហ៊ុនបងប្អូនទេ Linux តាមពិតទៅគឺជាប្រព័ន្ធ OS មានន័យថា Operating System មួយដែលគេប្រើច្រើនមែនទែនឥឡូវហ្នឹងជាពិសេសទៅលើផ្នែក server បើសិនជាផ្នែក desktop អាចថាវាមិនមែនជាជម្រើសមួយល្អសម្រាប់បងប្អូនទេក៏ប៉ុន្តែសម្រាប់ server គឺភាគច្រើនឬក៏ក្រុមហ៊ុនភាគច្រើនគឺគេចាប់យក Linux យកមកធ្វើឬក៏មកប្រតិបត្តិការមកប្រើតែពិតមូលហេតុរបស់វានោះគឺទី1គឺដោយសារតែ performance របស់វាគឺដើរល្អវា stable វាមាននៅ community group សម្រាប់ឲ្យយើងជួយគ្នាដោះស្រាយបញ្ហាផ្សេងៗនៅលើប្រតិបត្តិការមួយនេះគេហៅបើអង់គ្លេសគេហៅថាមាន strong community គឺជាសហគមន៍មួយដែលគេនិយាយគ្នាគេជួយដោះស្រាយបញ្ហាគ្នាអញ្ចឹងនៅក្នុង Linux គឺមានឯកសារច្រើនក្នុងការជួយបងប្អូនទាំងអស់គ្នាក្នុងការដោះស្រាយបញ្ហា server ឬក៏អីផ្សេងៗវាមានហេតុផលជាច្រើនទៀតឥឡូវនេះគឺ Linux គេត្រូវបានគេប្រើយ៉ាងទូលំទូលាយឧទាហរណ៍ទៅលើវិស័យ server ឬក៏ cloud service provider ធំដូចជា Azure របស់ Microsoft ក៏តែក៏ប្រើ Linux server ដែរ Netflix ដែល provide នៅ content video ផ្សេងៗហ្នឹងក៏គេប្រើ Linux ដែរគឺគេយក Linux មក customize គេ build ទៅជារបស់ខ្លួនឯងមួយហើយ provide service ហ្នឹងទៅឲ្យអតិថិជនការប្រើនៅក្រុមហ៊ុនផ្សេងៗ Google គឺជាក្រុមហ៊ុនដែលធំជាងគេនៅលើពិភពលោកគឺក្រុមហ៊ុន Google នៅតែប្រើ Linux ដើម្បី provide នូវ service ផ្សេងៗដែរក្រៅពី performance ល្អវាគេហៅថា stable វាមិនងាយ error អីផ្សេងៗហើយវានឹងមានអ្នកដែលជួយ support យើងក៏ច្រើនអញ្ចឹងបានជាគេមានបានថាគេមានអ្នកដែលគេមានបានន័យថាខ្ញុំចង់និយាយថាមានគេដែលចេះហ្នឹងគេអាចយក Linux kernel មកគេយក Linux ហ្នឹងមកគេយកមកទៅសេវា edit customize edit code ហ្នឹងហើយធ្វើជារបស់មួយហើយយករបស់មួយហ្នឹងគឺចែកចាយទៅបងប្អូនទាំងអស់គ្នាប្រើចែកចាយទៅកន្លែងផ្សេងក្រុមហ៊ុនផ្សេងឬក៏ build របស់ខ្លួនធ្វើជាកម្មសិទ្ធិរបស់ខ្លួនឯងណាអញ្ចឹង Linux គឺគេពីផ្ដល់ល្អហើយវា free ដាក់ឲ្យបងប្អូនប្រើបងប្អូន download យកមកប្រើបញ្ចូលបើសិនជាបងប្អូនប្រើ server download server install ចូលលើ server បងប្អូនប្រើអត់មានឆែកលុយទេបើសិនជាបងប្អូនប្រើនៅ desktop សម្រាប់ការងារប្រចាំថ្ងៃរបស់បងប្អូនអាច download version desktop មកហើយដាក់បញ្ចូលប្រើអត់មានចែកលុយទេហើយចំពោះ software មួយចំនួនធំដែលអាចនឹងប្រើប្រាស់ប្រចាំថ្ងៃរបស់បងប្អូនបានមិនថានៅ Office ក៏ដោយ developer ក៏ដោយអ្នករៀនសូត្រក៏ដោយក៏មាន software នោះ free ឲ្យបងប្អូនប្រើដែរអញ្ចឹងគឺថាបងប្អូនប្រើ Linux មិនបារម្ភពីរឿង virus មិនបារម្ភពីរឿងexpire license មិនបារម្ភពីរឿងគេ attack
រឿងផ្សេងឆ្លង virus ដល់ចែកដល់ណាមួយអញ្ចឹង Linux គឺគេប្រើយ៉ាងទូលំទូលាយគេអាចយក Linux នេះយកទៅធ្វើជារបបកំសាន្តណាដូចជាគេធ្វើជា robot អញ្ចឹងគេអាច build នៅ Linux ទូចមួយនៅក្នុងmemory ទៅសម្រាប់ធ្វើដូចជា robot ជា robot អីផ្សេងៗឧបករណ៍លើឧបករណ៍ IoT គឺ Internet of Things អញ្ចឹងនៅក្នុងនោះគេអាចគេយក Linux ហ្នឹងយកមកធ្វើជា server provide ផ្សេងឬក៏អីទាំងអស់ហ្នឹងសម្រាប់ connect ជាមួយនឹង IoT នៅក្នុងផ្ទះឬក៏ក្នុងកន្លែងណាមួយដែលគេចង់ធ្វើអញ្ចឹង Linux មានស្ទើរតែគ្រប់កន្លែងគ្រប់វិស័យដែលអាចជួយយើងបានអញ្ចឹងយើងត្រូវតែរៀន Linux អស់នេះត្រូវតែរៀនត្រូវតែចេះ Linux សម្រាប់ពួក IT ដូចជាយើងនេះគឺត្រូវតែចេះ Linux ត្រូវតែប្រើនៅ Linux ចឹងនៅក្នុង channel ខ្ញុំនេះខ្ញុំនៅក្នុង channel Linux នេះគឺខ្ញុំនឹងពំនាំនិងប្រមូលឯកសារផ្សេងៗដែលតាក់ទងជាមួយនឹង Linux អីផ្សេងៗទាំងអស់ហ្នឹងមកដាក់នៅក្នុង channel ខ្ញុំហើយខ្ញុំចែកចាយជូនដល់បងប្អូន free ដូចគ្នាយើងមានរបស់ free យើងយកមកចែកបងប្អូន free ដូចគ្នារៀន free អត់មានគិតលុយពីបងប្អូនទេបើសិនជាបងប្អូនថ្មីនៅទីនេះអត់ទាន់បាន subscribe គ្រាន់តែជួយចុច subscribe ដាក់រូបបណ្ដឹងទៅនឹងមានបើខ្ញុំផុសវីដេអូទៅបងប្អូននឹងបានដំណឹងខ្ញុំបានទទួលដំណឹងថាខ្ញុំបានផុសវីដេអូថ្មីចូលទៅក្នុង channel អញ្ចឹងបងប្អូនអាចតាមដាននៅមេរៀនបានបងប្អូនអាចចោទជាសំណួរផ្សេងៗដែលតាក់ទងជាមួយ Linux គឺខ្ញុំនឹងខំប្រឹងស្រាវជ្រាវយកមកជូនបងប្អូនដើម្បីឲ្យយើងបានទៅមុខឬក៏យើងបានចេះទាំងអស់គ្នាអំពី Linux ការពិតណាយើងใน IT គឺមិនអាចទៅដល់ម្នាក់ឯងបានទេត្រូវការជាគ្នាត្រូវការជាក្រុមត្រូវការសហការជជែកគ្នាផ្សេងដើម្បីធ្វើដំណើរបានទៅទាំងអស់គ្នាជោគជ័យលើវិស័យ IT ទាំងអស់គ្នាវិស័យបច្ចេកវិទ្យាទៅពួកយើងជាអ្នកបច្ចេកវិទ្យាដូច្នេះវាអាប់ដេតលឿនណាស់អញ្ចឹងយើងត្រូវតែចាប់នៅបច្ចេកវិទ្យាថ្មីដែលម្ដងនេះយើងត្រូវតែ adapt ខ្លួនយើងនឹងឲ្យទៅជាមួយនឹងបច្ចេកវិទ្យាថ្មីទាំងអស់ហ្នឹងដែរអញ្ចឹង channel នេះគ្រាន់តែជា channel ដែលតូចមួយសម្រាប់ចែករំលែកជាមួយនឹងបងប្អូនទាំងអស់គ្នាដែលចង់ចេះនៅផ្នែក Linux នេះនៅមាន channel ផ្សេងទៀតដែលគេនឹងចែករំលែកជាមួយនឹងបងប្អូននៅផ្នែកណាមួយនៃ IT ដូចគ្នាវាមានច្រើនណាស់នៅលើ internet នៅលើ YouTube អញ្ចឹងបងប្អូនអាចរៀនដោយយកចិត្តទុកដាក់និងទទួលបានចំណេះដឹងបានពិតប្រាកដចឹងនៅក្នុង channel របស់ខ្ញុំគឺខ្ញុំនឹងខំព្យាយាមធ្វើវីដេអូខំព្យាយាមស្រាវជ្រាវយកមេរៀនឬក៏យកចំណេះដឹងទាំងអស់ហ្នឹងយកមកចែកជូនបងប្អូនអរចឹងនៅក្នុង YouTube គឺមិនគ្រប់គ្រាន់ទេសម្រាប់ការទំនាក់ទំនងអញ្ចឹងខ្ញុំមានបង្កើតនៅ Facebook page ហើយនិង Facebook group ដើម្បីជាជំនួយដើម្បីឲ្យយើងជាអ្នកចែកវិទ្យា IT របស់នេះមានការវិភាគសាគ្នាបានយ៉ាងទូលំទូលាយមានតែ YouTube គ្រាន់តែមើលវីដេអូ comment បន្តិចវាមិនតគ្រប់គ្រាន់ទេអញ្ចឹងយើងត្រូវតែចូលទៅ communicate គ្នាឆ្លើយឆ្លងគ្នាយ៉ាងស្អិតល្មួតនៅក្នុង group ឬក៏នៅក្នុង page បើនិយាយទៅយើងគ្រាន់តែអាចថាជាផុសជាដំណឹងជាព័ត៌មានផ្សេងៗឲ្យបងប្អូនដឹងឬក៏បានយល់អីចឹងទៅបងប្អូនអាច comment សួរនៅក្នុង post នោះបានក៏តែក្នុង group គឺជាកន្លែងមួយដែលយើងអាចពិភាក្សាគ្នាយើងអាចផុសចែករំលែកគ្នាទៅវិញទៅមកបានអញ្ចឹងហើយបាទខ្ញុំមានដាក់នៅ page ផងខ្ញុំបានបង្កើត page ផងហើយនិង group ផងដើម្បីជួយបងប្អូនទាំងអស់គ្នាអញ្ចឹងទាំងអស់នេះគឺ free ណាគឺ free ជូនបងប្អូនទាំងអស់គ្នាគ្រាន់តែបងប្អូនគ្នាចំណាយពេលក្នុងការចូលរួមបើសិនជាមានចម្ងល់ផុសចូលទៅក្នុង group អញ្ចឹងយើងបានចែករំលែកចំណេះដឹងផ្នែក Linux នេះទាំងអស់គ្នាបើសិនជាបងប្អូនថ្មីអត់ទាន់ដឹងអំពី Linux ហើយចង់ចេះតែ Linux ដែរបងប្អូនអាចចាប់ផ្ដើមបានដោយការសួរនៅសំណួរផ្សេងៗដែលបងប្អូនឆ្ងល់ចឹងខ្ញុំនឹងខំព្យាយាមធ្វើវីដេអូ
ងាយមានថាធ្វើវីដេអូឲ្យវាសាមញ្ញងាយយល់សម្រាប់បងប្អូនដែលគាត់ទើបនឹងចាប់ផ្ដើមអ្នកដែលអត់ទាន់ចេះយើងអាចនឹងរៀនពីគ្នាបន្តិចម្ដងរហូតដល់បងប្អូនរៀនយល់ដឹងច្រើនអាចធ្វើបានដោយខ្លួនឯងនិងអាចជួយអ្នកដែលអត់សូវចេះបន្តទៀតបើសិនជាបងប្អូនដែលមានចំណេះដឹងច្រើនទៅលើផ្នែក Linux ហើយសូមខ្ញុំសូមឲ្យបងប្អូនជួយចែករំលែកចំណេះដឹងរបស់បងប្អូននោះទៅឲ្យអ្នកដទៃទៀតបងប្អូនដទៃទៀតដើម្បីឲ្យគាត់បានយល់ដឹងអំពីOS មួយនេះដើម្បីឲ្យវាមានការទូលំទូលាយនិងចេះប្រើទាំងអស់គ្នាចឹងរាល់វីដេអូរាល់ link Facebook page ហើយនឹងនៅ group អីហ្នឹងគឺខ្ញុំបានដាក់នៅខាងក្រោមបងប្អូនអាចចូលរួមជាមួយគ្នាហើយយើងដើរទៅមុខដើម្បីសម្រេចនៅចំណេះដឹងមានដូចទាំងអស់នេះបើសិនជាខ្ញុំមានការបង្រៀនឬក៏បង្ហាញទៅមានការខ្វះខាតសូមបងប្អូនជួយ feedback ខ្ញុំមកវិញដើម្បីឲ្យខ្ញុំមានការកែតម្រូវដើម្បីសម្របឬក៏ជាការថាជួយគ្នាទៅវិញទៅមកបើសិនជាបងប្អូនចេះនៅ Linux គឺយើងអាចធ្វើអីបានច្រើនណាស់គេអាចយកទៅធ្វើអីខ្លះ Linux បើសិនជាបងប្អូនចង់ប្រើនៅលើជីវភាពប្រចាំថ្ងៃក៏បានប្រើ server ក៏បាន developer ប្រើក៏បាន programming ប្រើក៏បានហើយបើសិនជាបងប្អូនគឺជាអ្នក security testing ក៏អាចប្រើវាបានឬក៏បងប្អូនគឺជាអ្នក hacker ក៏អាចយក Linux ទៅប្រើបានអញ្ចឹងទាំងអស់នេះ Linux គឺអាចប្រើបានគ្រប់កន្លែងគ្រប់វិស័យអញ្ចឹងខ្ញុំសូមលើកទឹកចិត្តបងប្អូនទាំងអស់គ្នារៀន Linux ចាប់ផ្ដើម start រៀន Linux ពីឥឡូវទៅដោយមាន channel ខ្ញុំគឺជាតែថាអ្នកជួយណែនាំបងប្អូនទាំងអស់គ្នាវាគំនិតបងប្អូននឹងចូលរួមទាំងអស់គ្នាដើរនៅលើវិស័យនេះ